សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Motocross OI ថ្ងៃនេះជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីគាត់ថាថ្ងៃនេះរឿងប្លែកតិចមកបើកប្រអប់ទូរស័ព្ទមែនអានេះទូរស័ព្ទមែនទូរស័ព្ទថ្មីឯទូរស័ព្ទជំនាន់ Nokia N73 បាទអានេះក្ដាស់ឲ្យទឹកផ្ញើម្ដងមិញនេះអ្នកខ្ញុំមើលនេះអេយ៉ាកាប់ពត់វាអត់មានអីថាអស់ចាទេឥឡូវខ្ញុំបើកប្រអប់មកហើយមិញទឹកឡានយកមកដល់ទេនេះហេ Nokia N73 អ្នកទាំងអស់គ្នាអឺបងប្អូនជំនាន់ក្រោយផៃជាអត់ស្គាល់ទេបានតែអ៊ំអ៊ំពូពូសេរីមុននេះបានគាត់ស្គាល់នេះថ្មរបស់វាហើយមានដុយអឺជំនាន់នោះនិយាយទៅវាអត់មានអីចម្លែកទេគឺមានតែប្រើអាដុយដុយធម្មតាយើងអត់មានតន់មានដុយទំនើបអីដល់ឥឡូវអីទេនេះនេះនេះអនុសាវរីយនិយាយទៅទិញទូរស័ព្ទនេះមកមិនមែនថាយកមកធ្វើអីឬក៏អស់ចាយទេគាត់ថាយើងរំលឹកអនុស្សាវរីយ៍ដែលយើងធ្លាប់ប្រើពីមុនពីមុនមកនេះហើយខ្ញុំដាក់នេះយកទៅខ្ញុំប្រអប់មិនមានអីទេមានតែទូរស័ព្ទមួយហើយសភៅណែនាំរបស់ Nokia អីមកប៉ុណ្ណឹងឥឡូវខ្ញុំចុចបើកមកនៅនេះខាងលើនេះបកថង់ថង់បកណានេះបាទអត់ចេញទៀតហេ Nokia បាទអឺមានបងប្អូនខ្លះប្រហែលជាស្គាល់ហើយ Nokia N73 បាទអានេះវាសម្រាប់យើងអាទាញចុះឡើងចុះឡើងអឺកាពុទ្ធយើងទិញមកឥឡូវនេះគឺទៅវាអត់មានអីប្រើច្រើនទេគ្រាន់តែចាក់ចម្រៀងអឺបើពីមុនមែនអូកាលជំនាន់មុនខ្ញុំលេងហ្គេមសប្បាយណាស់ដល់នៅក្មេងៗណានេះលេងហ្គេមអឺ Spider-Man អីលោយលោយយូរឥឡូវទៀតរបៀបប្រើវិញនេះទាញមកអេចិច្ចនេះមកអឺគាត់ថាវាហ៊ូសេរីហ៊ូជំនាន់នេះណាណែណែអ្នកខ្ញុំមើលហើយបើចង់ចុចថតក៏អាទាញនេះបែតន់បកថងនេះអើអត់ចេញសោះបបថងនេះផងអ្នកឃើញមើលបាទកាមេរ៉ាធំមែនទែនបាទនេះមិនធម្មតាទេអត់ទាន់មាន memory ទេអានេះកាមេរ៉ាមុខទៀតអឺនិយាយទៅវីដេអូថ្ងៃហ្នឹងអត់មានអីបង្ហាញអ្នកអរគេច្រើនគាត់ថាបង្ហាញពីទូរស័ព្ទ N73 បាទនិយាយទៅទូរស័ព្ទនេះអាកាលជំនាន់នោះថ្លៃមែនទែនបាទតម្លៃវាអាចថា300ដុល្លារដែរជំនាន់នោះហើយបើ300ដុល្លារជំនាន់នោះបើគិតជាឥឡូវអាចចង់ថាជាលក្ខណៈពាន់ឥឡូវហ្នឹងអឺអេមែនទេណាថាជំនាន់ចេញថ្មីថ្មីនេះសម្រាប់ Zoom សម្រាប់អីសម្រាប់ថតទាញនេះមកថតហើយហើយវាមានឧបលោខាងលើឧបលោខាងក្រោមហើយចាក់ចម្រៀងអូចាក់សមុទ្រស្ដាប់ព្រោះមែនទេនេះប៊ូតុង Delete សរសេរសារសរសេរអីទៅជំនាន់នោះទំនើបមែនទេណាឆែក website web អីអូហមណាអឺទៀតអត់មានអីទេវីដេអូនេះគឺមានតែបង្ហាញទូរស័ព្ទអ្នកនរគ្នាចាំឃើញទូរស័ព្ទអនុស្សាវរីយ៍ដែលយើងធ្លាប់ប្រើពីមុនពីមុនអឺវាអត់មានអីពិសេសទេឥឡូវនេះគេប្រើសារសរីញ៉េហើយអានេះវាហ៊ូសហើយយើងថាគាត់ដាក់ SIM អីទេនិយាយអីបានណាផ្ញើសារផ្ញើអីអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងដែរហើយបើមានកំហុសខុសឆ្គងសូមពុកម៉ែបងប្អូនអធិស្ឋានផងហើយបើចូលចិត្តវីដេអូមួយនេះកុំភ្លេចជួយចុច like ចុច subscribe ម្នាក់មួយផងជួបគ្នាវីដេអូក្រោយទៀត